ជំរាបសួរបងប្អូនអ្នកអាគ្នាហេឡូមកទៀតហើយបងប្អូនអ្នកអាគ្នាមកទៀតហើយបងប្អូនអ្នកអាគ្នាមកមួយកន្លះហើយណាញ៉ាំបាយហើយណាហេឡូជំរាបសួរចាជំរាបសួរជំរាបសួរសួស្តីបងបងទាំងអស់គ្នាជំរាបសួរចាបងប្អូនទាំងអស់គ្នាសម្លេងឮអត់ជួយប្រាប់ខ្ញុំវិញផងសម្លេងឮទេចាដើម្បីឈ្នះអ៊ីនធឺណិតដើម្បីឈ្នះអ៊ីនធឺណិតយើងកុំឲ្យអ៊ីនធឺណិតយកឈ្នះយើងបាទແນ່តាមពិតទៅគឺថាមិនព្រមចោះចាញ់គឺមកពេលមិនព្រមចោះចាញ់នឹងឯងរំចាស់ចាស់នឹងឯងជំរាបសួរជាថ្មីម្ដងទៀតបងប្អូនអ្នកគ្នាអ្នកទាំងអស់គ្នាកំពុងតែទស្សនាការផ្សាយផ្ទាល់ចេញពីក្រាំងឡាន5អូតូ189ដែលមានទីតាំងនៅផ្លូវទៅខនឬក៏ទៅហើយតែផ្លូវ182ហើយអាកាសធាតុនៅពេលនេះកំពុងតែក្តៅហប់អត់មានខ្យល់ទេកំពុងតែហប់ខ្យល់អត់មានខ្យល់ទេបងប្អូនអ្នកគ្នាអើយអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំមកនេះគឺមកជំរាបបងប្អូនថាខ្ញុំឡាយពីក្រាំងឡាន5អូតូ189ហើយបងប្អូនទាំងអស់គ្នាដែលចង់ទិញឡានអាចអញ្ជើញមកមើលបានទីតាំងយើងមាននៅផ្លូវទីផន70ទឹកល្អ3ចាបើសិនជាបងប្អូនទាំងអស់គ្នាធ្វើដំណើរពីខាងStop អីមែនទេធ្វើដំណើរពីខាងផ្សារដង្កោខ្ញុំប្រាប់ទិសដៅឲ្យបងប្អូនទាំងអស់គ្នាងាយស្រួលរកអញ្ចឹងណាបើសិនជាបងប្អូនទាំងអស់គ្នាធ្វើដំណើរពីផ្សារដង្កោតម្រង់ទិសដៅមករកស្តុបទេផនមកខ្ញុំជឿថាភាគច្រើនគឺស្គាល់ហើយណាស្តុបទេផនបងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនជាទិសដៅចេញពីផ្សារដង្កោតម្រង់មករកស្តុបទេផនពេលមកដល់ស្តុបទេផនហ្នឹងបងប្អូនទាំងអស់គ្នាបាត់ឆ្វេងជីឲ្យត្រង់មកមានស្តុបមួយទៀតគេដាក់ផ្លាកថាស្តុបទឹកល្អ3បងប្អូនអ្នកគ្នាឆ្លងសត្វទឹកកលា3នឹងហើយកលេចមើលខាងឆ្វេងដៃទៅគឺឃើញឃ្លាំងឡានដំបូងគេនៅឆ្វេងដៃនោះគឺឃ្លាំង189អូខេបងប្អូនទាំងអស់គ្នានៅឃ្លាំងឡានយើងខ្ញុំយើងមានលក់ឡានបងប្អូនទាំងអស់គ្នាអាចអញ្ជើញមកមើលបើសិនជាតម្លៃត្រូវបងប្អូនទាំងអស់គ្នាអាចទិញបានផេលុយសុទ្ធក៏បានឬមួយក៏បងបងមានឡានហើយចង់យកមកដូរម៉ូតថែមលុយយកអាទំនើបយកអាផ្សេងពីមុនហ្នឹងបានដូចគ្នាយើងទទួល trade in យើងទទួលទិញឡានបងប្អូនចូលហើយយើងថែមលុយយកផ្សេងដែលមានតម្លៃលើនឹងអញ្ចឹងបងប្អូនអ្នកគ្នាថែមលុយខាងខ្ញុំអញ្ចឹងណាអូខេយើងទិញចូលយើងដោះដូរហើយឬមួយក៏បងប្អូនទាំងអស់គ្នាចង់បង់ម្លោះគឺយើងមានបង់ម្លោះហើយឥឡូវនេះខ្ញុំក៏មកនិយាយពីម្លោះនោះដែរមានអតិថិជនដែលគាត់ឆាតសួរថាប្រភេទព្រះសូត10ខាងក្រោយពណ៌ខ្មៅនោះ
ប្រសិនបើយើងបងរំលោះបងមួយខែមកបង CPL បើមានលទ្ធភាពចង់បងរំលោះកន្លែងបងស្រីចាអត់អីទេអអូន CPL តាមពិតអត់មានអីចោតជាបញ្ហាទេនៅពេលឥឡូវហ្នឹងបើយើងមានក៏យើងពេញទៅក៏យើងបងទៅតែបើមិនជាអត់តន់មានទេចាំដល់ពេលណាដែលយើងមានលទ្ធភាពពេលហ្នឹងទៅយើងកុំទៅបារម្ភរឿងអានេះគេហៅថារបស់ដែលមានលុយពេញបានអត់ចោតជាបញ្ហាទេឲ្យតែមានលុយពេញយើងពេញទៅអ្វីដែលពិបាករស់ជាងគេគឺរបស់ដែលមានលុយហើយពេញអត់បានសម្រាប់ខ្ញុំយល់ឃើញអញ្ចឹងមានរបស់ដែលមានលុយពេញបានយើងមិនបាច់ភ័យបារម្ភពីវាទេខំប្រឹងធ្វើការដោយល្អខំប្រឹងរស់ស៊ីដោយល្អខំប្រឹងដកខាត់ជំនាញវិជ្ជាជីវៈរបស់យើងចំណេះដឹងរបស់យើងអរិយាប័ត្ររបស់យើងអាកប្បកិរិយារបស់យើងឆ្លើយតបឬមួយក៏យើងចង់និយាយថា